បាទកាលានេះគឺចូលទៅហើយហេរ៉ូរបស់ខាង Falcon អត់មាន damage ណាដែលទប់ early បានសោះហ្មងព្រោះថា damage ផាសាវិញ្ញាណាដែលជា make make ធំនៅក្នុង early game ហ្នឹងគឺត្រូវបានគេបិទចោលអញ្ចឹងគឺសម័យរូបភាពមកគឺអត់អត់ខ្ញុំគិតថាអត់បានបើឲ្យបានយ៉ាងច្រើនហើយបើទី1ហ្នឹងបើទី2ចាប់ពីបើទី2ខ្ញុំគិតថាអត់បានសោះហ្មងហើយឧទាហរណ៍ថាបើសិនជាខាង Liquid Echo គាត់ថតទី1គាត់យកបានទេណាចាំងកលហ្នឹងគឺអស់ហ្មងសម្រាប់ Team Falcon Esports យ៉ាអាកាយនេះគឺយកមកដើម្បីតែការកែខៃកែឆ្នៃរំខានម្ដងហើយម្ដងទៀតតកាន់ជាមួយនឹងវត្តមានរូមវិញដែលចាញ់មកពីសមាជិក Falcon Esports ដូចជា Robbie ឬមួយក៏ជាមួយនឹងវត្តមានរបស់ Kofra ដូចគ្នាចឹង link game នេះនឹងហារិតមុននឹងចូល team fight ប្រយ័ត្នប្រយែងផងជាពិសេស PX Survive ដែល perform ជាមួយ Aurora game មុនក៏សូវហ៊ាន game នេះគេអាចវាយគាត់យកតែម្ដងដោយសារតែគេអត់ខ្លាចទេដោយសារតែគេបានដឹងពី play style របស់ PX Survive ធ្វើការ perform ហើយបាទចឹងស្វាគមន៍មកកាន់ការប្រកួត Venom Stick ថ្ងៃទី1នៃគូទី1របស់យើង game ទី2 Liquid Echo ប៉ះជាមួយនឹង Falcon A ជាមួយនឹង Falcon Esports ដូចគ្នាដែរបាទជូននេះអាចតាមមកបាល់របស់ជាមួយនឹង MSC Exclusive Item បាទជាមួយនឹង skin ផ្សេងៗបាទរួច skin MSC ទាំងអស់ដូចគ្នាដែរមាន Liamode ជាមួយនឹង Valentina ជាមួយនឹង Phasa អីមានដូចគ្នាដែរបាទ Cloud អីហ្នឹងទៅបាទជួយដូចជា free យ៉ាងហ្នឹងទៅបាទសិតតែ skin limited ដូចគ្នាវិញយើងអាចតាមមកបានបាទជាមួយនឹងការមកដល់ដូចគ្នាដែរបាទធ្វើការ check app ក្នុង game នេះបានជាមួយនឹង event នៃ MSC limited skin បាទចុះយ៉ាងណាមកយើងជិះលេខចុះជាមួយនឹងការចូលមកដល់ដូចគ្នាដែរបើឆាអត់មានបញ្ហាទេឯក្រុមទាំងពីរនៅតែឆ្ងាយជាមួយនឹង talent world ក្រៅដែរបើសម្រាប់គាត់ដើម្បីមាន damage នៅពេលដែលគាត់វាយជាមួយនឹង damage បញ្ចេញជាមួយនឹង 8% នៅក្នុងការទទួលបានតោះបាទ Yep អញ្ចឹងយើងឃើញហើយជាមួយនឹង game នេះមានម្ខាងជាមួយនឹង jungler damage បាទមួយទៀតជាបាទជាមួយនឹងការ control objective ផងដែរអេយ៉ា first blood ដែរទេម៉ាំងតែ passive អូចាំដឹងហ្នឹងចាំមើលវា off passive នៅមិញមិញយ៉ាបាទតែមានបញ្ហាគណៈ PP7 តបទៅ off passive លេងបានចូលទៅ Cleveland ស៊ូទ្រហើយ recall recall លេងហ្នឹងហើយhero Aurora នេះគឺជា hero ដែលវាបើយើងគិតមើលទៅវាជា hero ដែល annoy ខ្លាំងអត់ខ្លាំងទេ team fight ស្អិតជើង slow skill ទី1 skill ទី2ជះបផ្សាយពីចងាយត្រូវ stun ultimate slow ស្អិតជើងផ្ទុះ stun ពីនឹងតែម្ដងប៉ុន្តែក៏ជា hero មួយដែលផុយដែរដូចគ្នាប្រហែលជាមួយនឹងឈាមនៃ Aurora ហ្នឹងវាតិចមែនតើបាទអញ្ចឹងវាទាមទារឲ្យគាត់លេងលះ safe play បន្តិចបូករួមជាមួយនឹងថ្ងៃនេះគាត់យកជាមួយនឹង spy picker ផងជើងនិយាយធ្រួយផាច់ម៉ាំងប្រើ first blood បាត់ឲ្យលើសានជីអាយ៉ាមានរំថា Falcon Sport game នេះដូចគេហ៊ានហៀងលេងបន្តិចដែរសុំសួរអាច download តន្ត្រីពេញហ្នឹងណា data របស់គាត់នៃការ download ពីសមាជិករបស់ខាងក្រុម Liquid Echo ហើយអាចពេញហើយចុះក៏បញ្ចេញជាមួយនឹង virus បាទដើម្បីទីការចូលទៅកាន់តន្ត្រីនេះដើម្បីការវិលឹកទៅកាន់ជាមួយនឹងសមាជិករបស់ Liquid Echo តែ Benedict មានល្បែងតូចបាទបានឯកជូទីយ៉ាអត់ដឹងដែរបើសម្រាប់គាត់គេមានការតំខាងគាត់តិចតួចចឹងទៅប៉ុន្តែគេនេះជាមួយបេនេះក៏មិនសូវហៃប្រមាណបើសម្រាប់គាត់គឺធម្មតាទេបើសម្រាប់គាត់ដូចគ្នាដែរចំណាំវត្តមានធថមានការវាយយ៉ាបាទគឺដូចបាននិយាយគឺធថទី1នេះ objective គឺបានទៅលើសមាជិករបស់ Liquid Echo មកឲ្យ Kid H ខៃចាប់ជាប់ឲ្យ free ជាមួយនឹង1 kill ទៀតផងដែរទៅលើ Kid H អត់ដឹងមិនដែរអូហើយដើម្បីគាត់ទៅឈោមើលអញ្ចឹងទាំងតែដឹងហើយថាគេអាចធ្វើការលួតវាយគ្រប់គ្រប់កន្លែងហើយជាមួយនឹងការ retry មិញគឺ Carl TC គាត់ធ្វើការយក retry ដើម្បីតែការស្រូប movement speed អញ្ចឹងដល់ពេលដែលគេ retry ក្បែរជាមួយនឹង Kid H គឺបាន movement speed គេលុតគាត់ខៃហើយប៉ុន្តែគាត់នៅតែធ្វើការតអើតហើយអើតទៀតដូចគ្នាណាទាំង Dark នៅចិត្តណាមិញត្រឹមត្រូវហើយ Dark game នេះគឺមិនអាចធ្វើការទៅ control objective បានទេដោយសារតែយើងនឹងថាបាយ hero ប្រភេទ assassin របស់ Dark ជាមួយនឹងវត្តមាន Link ហ្នឹងណាបើសិនជាទៅ control objective មួយស្មើនៅពេលដែលគេយកប្រភេទ hero ដែល tank jungler control objective អញ្ចឹងយើងមានអត្រាក្នុងការឈ្នះគេក្នុងការ control វាតែ40 60តែប៉ុណ្ណោះអញ្ចឹងបច្ចុប្បន្នគឺគាត់ត្រូវកម្លាំងនៃការ farm បញ្ចេញហើយធ្វើការ PR ជាមួយសមាជិកណាមួយរបស់ EVP Echo Sun ទៅធ្វើឲ្យប្រភេទ hero assassin Link អាចនឹងធ្វើការមាន damage ក្នុងការបញ្ចេញក្នុង team fight ហើយងាយស្រួលក្នុងការ make play ក្នុង team fight បានច្រើនតែដល់ពេលជាមួយនឹង Kid អីគាត់ធ្វើការទៅឈោមើលមិញវាធ្វើឲ្យលះហ่าតា
បានឃៀវទៅកាន់ជាមួយនឹងវត្តមានរបស់លីគ្វីអេហ្គោវាធ្វើឲ្យគាត់រឿងពិបាកដែរបាទធ្វើរឿងហ្នឹងបែរនេះខ្ញុំនេះគឺពាក់យកជាមួយនឹង Sky Piercer ឯធំទី1បាទក្រោមចាប់ម៉ាំងតែនៅតែអាចដោះស្គីលបានផងដែរពី Benny QT អូ Sky Piercer ឯធំទី1 Benny QT អញ្ចឹងគេនេះប្រហែលជាគាត់នឹងអាចចង់បំផ្ទុះជាមួយនឹង Media X សាំងវិញទៀតហើយបាទអូ Elegant Snowball នេះបាទឯធំហ្នឹងឯធំ Elegant Snowball ទៅត្រូវបាទប្រហែលជាគាត់ចង់ធ្វើការលេងបាល់ព្រិលបាទសម្រាប់គាត់ដូចខ្ញុំដែរចាក់អត់មានចោលបាត់ហើយ PP7 ដូចនេះតែមួយតែពីរពីសានជីអេយ៉ាកំបោអត់មានផងដែរតែងាមមើលជាមួយនឹងរូយ៉ាមានចាប់ជាមួយ Purify ផងដែរពីសានជីណុកតែដូចជាមិនជាមានថាហ្គេតល្អណាស់ណាទេពីសមាជិករបស់ Falcon Esports ដាក់មេប្រូចដកយកតែម្ដងជាមួយនឹង JP កន្លែងនេះអាចជាមួយនឹង Device Judgment ចាប់ដែរទៅលើ Kid X បោកវាយរឿងវាយតែកន្លែងនេះដូចជាបោកវាយបាត់ហើយបាទជាមួយនឹងខ្ញៅម៉ាំងបាយហើយ Kill ចូលទៅកាន់ Beric QT បាត់ដប់ Stake Sky Pizer ទៀតអាយ៉ាចាប់ដើមមានរឿងដែលត្រូវនិយាយគ្នាបន្តហើយបន្តទីនេះខ្ញុំមិនដឹងថាដប់ Stake របស់ Sky Pizerក៏ស្រលការទៅចិត្តស្ទែងទៀតតែប៉ុណ្ណោះដើម្បីបំផ្ទុះយកជាមួយមីមីអេនក្នុងទីវាយឬមួយក៏អាចនឹងផ្ទុះសាំងវិញនៅក្នុងទីវាយដូចគេក៏តាមបានដែរបាទនិយាយទៅចេះតែអាចថាអាកៃយើងយកមកលេងមួយលីងគឺប្រហែលមិនអញ្ចឹងប៉ុន្តែខ្ញុំគិតថាការយកអាកៃនេះគឺយកមកគ្រាន់តែទី1 bad skill របស់ Falcon Esports បើអញ្ចឹងគឺបំផ្លាញ skill ទាំងអស់ដែលប្រើចេញមកពពួកប្រភេទ stun ណាគាត់ជា hero front line មួយងាយស្រួលមែនទេត្រឹមត្រូវនេះគឺជា headshot ដែលមាន QT ក៏លេងជាមួយនឹងបោកវាយបោកយកតែម្ដងទៅលើ Sanford កន្លែងនេះជាមួយនឹងការ flicker ទៅខាងក្រោយចាប់ Sanford ចោលទៅបាក់ ultimate វាយវិញយកតែម្ដងកន្លែងនេះសមាជិក4ទៅ5ហើយជាមួយនឹងការ rotation មកតនពេលវេលាយកតែម្ដងជាមួយនឹងការខំខ្វាច់ដាក់ជាមួយនឹង kit x មួយទៀតផងដែរសមាជិករបស់ Falcon Sport ដាក់មេប្រូយកតែម្ដងផ្ទុយមួយ passive តែដូចជាមិនអាចលួចខ្លួនទេពី PX7 បាទបលេងឲ្យជាមួយនឹង Benny QT load up stack ចូល Sky Piercer ទៀតហើយជើងបោកទាំងអស់20 stack ពេញតែម្ដងអាយ៉ាមានរឿងត្រូវនិយាយហើយបាទជាមួយនឹងហ្គេមមួយនេះរ៉ូជើគឺជាប្រភេទ hero មួយដែល last hit ខ្លាំងមែនទេអាចនិយាយថាគឺជា hero មួយដែលអាចធ្វើការផ្ដាច់ជាមួយនឹង enemy ក្នុង team fight យកអានសាវេតត្រឹមរយៈពេលខ្លីតែប៉ុណ្ណោះបាទស្តៀងជាមួយនឹងការ Dina ដូចគេមិនដែរស្របពេលដែលគាត់ពាក់ជាមួយនឹង team Sky Piercer នេះទៀតវាធ្វើឲ្យ hero រ៉ូជើវារត់តែសាហាវក្នុងការវាយ last hit ទៅលើ enemy ដូចគ្នាអញ្ចឹងបច្ចុប្បន្នគាត់បាន20 stack ជាមួយនឹង2 kill ពេញទៀតនេះ JP fail បាទហើយជាមួយនឹងការ flicker បុកអញ្ចឹងមិនមែនខ្ញុំគាត់ថា kit X គាត់គួរតែលេង safe ជាងនឹងបន្តិចបាទព្រោះថាការដាច់3ដងរបស់គាត់ជារឿងមិនល្អណាសម្រាប់គាត់ហ្នឹងបងជាត្រឹមត្រូវប៉ុន្តែអត់យល់តែម្ដងហេតុអីក៏ហ្គេមនេះគាត់ធ្វើការទៅឈោមើលគេទាំងដែលខាងគេគាត់មានជាមួយនឹង Hero Pick Off មាន Sanford ឆ្កឹះណុក JP តាក់ខ្មាំងវាយប្រាដាច់តែម្ដងហើយ ATC អត់មានប្រាក់ទេមកគេលូនមកហើយគឺគាត់លូនទៅដល់អូគូនម៉ាំងក្បីចូលទៅដល់គេវាយតែម្ដងសម្រាប់គាត់3 Hero ហ្នឹងគឺសុទ្ធតែជា Hero មួយដែលក្រុមខានទៅកាន់ជាមួយនឹងវត្តមានរបស់ KX ប៉ុន្តែ KX នៅតែធ្វើការទៅដល់ឈោមើលអត់ដាក់ skill អីទេឈោចាំតែគេលូនហកមកគេវាយគាត់ដាច់តែប៉ុណ្ណឹងទេចឹងគាត់ file 3ដងក្នុងរយៈពេលត្រឹមតែ75នាទីបាទ3ដងដូចគ្នាដែរបាទសម្រាប់គាត់ចឹងធ្វើឲ្យគាត់នេះពិបាកបន្តិចបាទសម្រាប់គិតឲ្យគាត់មិនតាន់ក្នុង team fight ដែរបាទសម្រាប់គាត់ដូចគ្នាហើយមកហើយជាមួយនឹងការដាច់មក level ផងដែរពី Call TC តែគាត់ដឹងអត់មានអ្នកមាន damage វាយគាត់ទេថាមាន damage magic មាំងជាមួយនឹងការ retreat តែបានលើ Dax ដល់ដែរតែយ៉ាងណាមិញជាមួយនឹង Dax ក៏មិនមាន retreat fusion ដែរគាត់អាចចូលទៅក្លុកជាមួយនឹង pop orange bomb ម្ដងទៀតក៏ថាបានខាងក្រោមជាមួយនឹង Sanji bad skill ផងដែរអូព្យាម defend ផងដែរពីសមាជិករបស់ Falcon Esports 3ទល់នឹងស្មារតែមិនអាចបុកបាននោះទេពី Liquid Echo បាទយ៉ាងណាមិញយើងក៏លេងទៅមើលជាមួយនឹងខាងក្រោម Liquid Echo លេងមួយមួយតែលក្ខណៈតា aggressive ខ្លាំងដាក់សម្ពាធទៅកាន់ Falcon Esports មែនទែន Falcon Esports បច្ចុប្បន្ននេះ Dax គាត់ត្រូវការជាមួយនឹង IT ដើម្បីទៅកាន់បច្ចុប្បន្ននៅក្នុង team fight ប៉ុន្តែក្នុង team fight ក៏ត្រូវប្រយ័ត្នជាមួយនឹង2 hero ផ្សេងៗនេះខ្ញុំណែកិច្ចពី Sanford ជាប់ជាមួយនឹង Khan TC តែ Khan TC ខ្ញុំគាត់ថាប្រហែលការដេញរំខានទៅកាន់ជាមួយនឹង Dax ដូចនេះមិនដែរមានតែ JP តែប៉ុណ្ណោះដែលថាគេទៅលើ Dax ដូចគ្នាស្របពេលដែល Benny ក៏គាត់ត្រូវការជាមួយនឹង IT ដើម្បីទៅកាន់បច្ចុប្បន្នមេមានជារបស់គាត់ក្នុង team fight នេះខ្ញុំណែអញ្ចឹងគឺគាត់ត្រូវការធេរៈវេលាអំណោយផលទៅកាន់គាត់ដើម្បីឲ្យ game នេះអាចមានដើម្បីក្នុងការបញ្ចេញបាទអញ្ចឹងថាថតដូចបាននិយាយគឺនៅតែ free ដដែលតែ Khan TC ចង់កវីទៅលើរយ៉ាមៀដែរក៏ណែតែនៅតែអាចដកថយវិញដូចគ្នាផងដែរជាមួយនឹង Kid X ជាមួយនឹងការ bait តែម្ដងពី Liquid Echo យកតែ
Objective ទេ game នេះគឺ snowball ជា Objective ទេបាទខ្វល់ទេបាទខាងទីគាត់តែបំភ័យតែម្ដងបាទយកតែធូថោះដល់ចេញតែម្ដងសម្រាប់គាត់នៅ team fight ផ្សល់ប្រមាណទុកឲ្យជាមួយនៅ Benedict QT អ្នកចាត់ការតែម្ដងនៅ Benedict QT មិញចេញមកឲ្យ team ប្រហែលជា3ក្តៅក្តៅលុយហើយឡើយបាទបន្ទាប់ពីចេញមកជាមួយនៅ Sky Pizer គេដូចជាចេញមកជាមួយនៅ Victor Kerr ឲ្យ team បន្ទាប់ទៀតគឺចេញមកនឹងបោកវាយ Sanford knock ជាមួយ Kid X មួយតែដូចជាអត់មាន damage ទេដកថយរៀងខ្លួនតែប៉ុណ្ណោះបាទគ្រាន់ធ្វើការតេសតែ2 hero តែប៉ុណ្ណោះឬធ្វើ Kid X អស់ជាមរហូតដល់ 50% ដូចគ្នាណានេះគឺជា headfall មួយដែល Kid X មិនអាចធ្វើការបោកមកក្នុង team fight បានទេតែបោកមកគេ pick off យកតែម្ដងមិនខ្លាចតែ Kid X គាត់តាន់យ៉ាងណាក៏ដោយប៉ុន្តែគេនេះគឺអាចជាមួយតែកោបោកវាយតែម្ដងលើ PX7 តែមានជាមួយ passing នៅតែដាច់លើ PX7 ដល់ដែរជាមួយនឹងការបង្ហើយលុយរាយ2 Benny QT មួយការដំជាប់ចាប់មួយទៀតផងដែរលើ Royami Royami ជាមួយនឹង double kill បានលើ Benny QT ដកថយឬមួយក៏យ៉ាងណាជាមួយ Kid X អូនអូលេងសើចមែនពីគិតឯង triple kill បូកជាមួយនឹង20 stack បន្ថែមទៀតខ្ញុំណាហើយបូកមិនបាន triple kill 30 stack ទៀត50 stack ពេញពេញជាមួយនឹងឯធីម Sky Pizer Benny Caldisi ចាប់ចោលបាត់ហើយតែកន្លែងនេះដូចជានៅចិត្ត T1 Threat ដែរអាចរួចខ្លួនតែយ៉ាងណាមិញសមាជិករបស់ Liquid Echo 4នាក់ក៏មកដល់ផងដែរវាយដល់ T1 Threat ដែរក៏ណា Benny ក្រាកតេរត់រឹមរត់ Benny នៅតែអាចរួចខ្លួនបាត់ដែរបាទដូចខ្ញុំមិនញ៉ែពីគិតអីអើយគិតអីមក game នេះគឺមានអារម្មណ៍ថា fail kick អត់មកតាហឹងហ្មងបើសិនជាគាត់អត់ទៅ fit គេនៅក្នុង early game អាចរឿងល្អសម្រាប់ team គាត់ដែរតែយើងឃើញហើយគាត់ free kill 4ដងហ្មងត្រឹមត្រូវឱកាសក្នុងការបំផ្ទុះ savage ចាប់ដើមមកបណ្ដាហើយ Ben AQT ចាំមើលតើគាត់អាចធ្វើការបំផ្ទុះ savage ដែរទេស្របពេលដែលគាត់ខ្វះ3 kill ទៀតដើម្បីធ្វើការបំពេញយកជាមួយនឹង stack នៃ item sky pieceer របស់គាត់ឲ្យគ្រប់80 stack ដូចគ្នាដែរអញ្ចឹងចាំមើលតើ3 kill ដែលគាត់បំផ្ទុះមកទៀតនឹងអាចធ្វើការបំផ្ទុះបានជាមួយនឹង stack ក្នុង sky pieceer អាចធ្វើការអំណោយផលឲ្យគាត់បានជាមួយនឹង savage ឬមួយក៏មាននេះក្នុង team fight ដែរទេប៉ុន្តែអត្រាក្នុងការដែលគាត់ធ្វើបែបហ្នឹងគឺវាមានច្រើនដូចគ្នាដែរដោយសារ game នេះសមាជិករបស់ខាងក្រុម Falcon Level Coaster item កបិមាសិតគឺគេត្រូវបានជាមួយសមាជិករបស់Liquid AK Liquid Eco Group ដូចគ្នាហើយ team fight គិតអីក៏អាចតាម McFlay បាន Royal Meal តាក់កមកដោយតាក់កឲ្យគេវាយគាត់អញ្ចឹងអញ្ចឹង game មួយនេះ PH7 ក៏ផុយដូចគ្នាដែរដើម្បីតែចាញ់មក PH7 ក្នុងការមកចាញ់មកជាមួយនឹង CC Kill ក៏មិនច្រើនដូចគ្នាដែរអញ្ចឹងវាធ្វើឲ្យបដិផលចំណេញទៅកាន់ជាមួយនឹង Liquid Eco ច្រើនបើសិនជាការបើក team fight ពីសំណាក់ Falcon Esports ឬមួយក៏ Liquid Eco ក៏បើក team fight មុនដូចគ្នាបាទដូចជាវត្តមានឡោះដែរមិញនេះគ្នាដែរបាទយកផុយផុយតែម្ដងអត់ចាំយូរទេបាទ9នាទីយកកាលពីហ្គេមទី1 10នាទីទើបយកជាមួយវត្តមានឡោះទី1ប៉ុន្តែបច្ចុប្បន្ន9នាទីគឺយកឡោះទី1ព្រីមៀមម្ដងអូ BOD យ៉ាមហើយ BOD ក៏យក BOD BOD យកតែម្ដងអូយ៉ាចាំគាត់ដឹងហើយហ្នឹងហ្គេមគឺគាត់ចាំបើហើយវាយសាវែកបាត់ហើយបាទ3ឲ្យធំចិត្តចេញ4ឲ្យធំបាត់ហ្នឹងខ្វះ3 kill ទៀតខ្វះ3 kill ទៀតមិនស្ទេខ្វះ 3k ជាង 3k ជាង Golden 3k ជាងខ្វះតែ3 kill ទេមិច stack ជាមួយ Sky Pizer ហើយអញ្ចឹងវាមុំហើយបាទគាត់ធ្វើការចាញ់ដើម្បីឲ្យច្រើនច្រើននេះគេមិនដែរអូ fast lot យកមកពី Liquid Echo បាទយល់ទៅមកគេដឹងរបៀបលេងហ៎បាទអញ្ចឹងយ៉ាងណាមិញមក team fight ទៀតតែប៉ុណ្ណោះបាទចាំមើលថាបើសិនជា team fight នេះសមាជិករបស់ Falcon អាចត្រូវការ defend បានអាចដកបន្លាចេញពីទ្រុង delay បាន2នាទីបន្ថែមទៀតដូចគេមិនដែរប៉ុន្តែបើសិនជាគាត់ចាញ់ team fight កន្លែងហ្នឹង Savage ឬមួយក៏ Medic ផ្ទុះចូលទៅកាន់ Brand XQT ហើយបាទត្រូវប្រយ័ត្នយ៉ាងផងអ្នកទៅហ្នឹងបាទមកហើយជាមួយនឹងការចុចបាទជាមួយនឹងការសៀលដើម្បីដកថយអូកាឡាផងដែរពីKid X line នេះ free kill ទៀតដែរពីKid X តែយ៉ាងណាមិញ lot ក៏មានការ free clear ផងដែរពីសមាជិករបស់ Falcon Sport យកជីវិតគាត់ដូរមួយ lot យ៉ាគាត់ធ្វើអញ្ចឹងត្រូវពីគេមកដែរប៉ុន្តែដូរ10 stack ជាមួយនឹង Sky Pizer ឲ្យជាមួយនឹង Manic QT ទៀតហើយមិនសូវយេចំណេញមែនទេតាមពិតទៅយ៉ាយ៉ាគេនៅតែបុកបានណាទោះជាអត់មាន lot តែសាន់ lot ទី1ហ្នឹងយ៉ាត្រូវបើសិនជាគាត់ defend lot ទី1ផែល្អជាងសម្រាប់គាត់ដូចគេមកដែរជាមួយនឹង game នេះ Manic QT ផ្ទុះមកជាមួយក៏បោកវាយរោយ៉ាមានមួយទៀតផងដែររោយ៉ាមានដូរអត់មានបានmake play wise សំហងខៃចាប់ជាមួយ PX7 បោកវាយយកតែម្ដងជាមួយនឹងកន្លែងនេះសល់តែ2រូបតែប៉ុណ្ណោះពីសមាជិករបស់ Falcon Esports បោកវាយតាក់កចុចជាមួយនឹង Ultimate Sing Sing ផងដែរជាមួយនឹង Duck ដើម្បីដកថយផងដែរបាទ Minion សល់1ទៀតពីគ្នាដែរបាទគណៈពេលលើបច្ចុប្បន្ននេះដូចគ្នា Brand QT
្វះ PK ទៀតក្រុមបែកស្ដេចជាមួយ Team Sky Blizzard ប៉ុន្តែមើលទៅហ្គេមនេះប្រហែលជាវាលឿនហើយលឿនខ្លាំងលឿនខ្លាំងជាមួយក៏បែកនេះគឺសុំសុំមិនអាចធ្វើការបន្ទោសបានជាមួយនឹងអ្វីដែលគាត់ចង់បានទៀតដូចគ្នាណាបាទជាមួយនឹងហ្គេមនេះប្រយ័ត្នដើម្បីរបស់គ្នាគាត់ច្រើនមែនទែនសម្រាប់ដើម្បីរបស់គ្នាគាត់ដូចគ្នាបាទយើងទៅ Early Game Control ដើម្បី Balance Draft ក៏ដូចជាការលេងគឺវាសំខាន់បើសិនជាយើងលេងខុសតាមមួយជំហានគឺវាពិបាកស្រោចស្រង់ត្រឡប់មកវិញនៅពេលដែលឈានដល់ Mid និង Late Game នៅពេលដែលគេមានឱកាសគ្រប់យើងហើយគេមិនងាយឲ្យរបូតពីដៃរបស់គេទេបាទហើយក៏គេមិនងាយឲ្យបង្កាត់កំហុសដើម្បីជាហុចផលឲ្យយើងទៅវិញដូចគ្នាផងដែរហើយហ្គេមនេះខ្ញុំមានអារម្មណ៍ថាជាមួយនឹង PH7 ការឈោរបស់គាត់គឺឈរល្វែងតែម្ដងមកសម្រាប់គាត់មានអារម្មណ៍ថាគាត់ឈោរឈោរដោយអត់មានខ្លាចជាមួយនឹងប្រភេទ Hero របស់ Liquid Echo ធ្វើការ PR គាត់ទេបាទត្រឹមតែចាញ់តែត្រឹមតែជាមួយនឹងវត្តមានរបស់អាកៃខាន់ទីស៊ីក៏ខៃគាត់ចេញក្រៅ Team Fight បានដែរបាទអញ្ចឹងវាធ្វើឲ្យគាត់ពិបាកដូចគ្នាដែរតែជា Hero របស់គាត់គឺជា Hero ដែលត្រូវការឈោរជាមួយនឹង Backline ដើម្បីតែការបញ្ចេញជាមួយនឹង Skill CC ដើម្បីតែការជួយក្នុង Team Fight នៅពេលដែល Team Fight ឬមួយក៏ Hello Frontline របស់គាត់ធ្វើការជួយត្រដល់បងមុខឬមួយត្រូវសមាជិករបស់ Liquid Echo ព្រោះធ្វើការ PR បាទណាមួយដូចខ្ញុំនិយាយគឺ Falcon Sport គាត់ pick មកអញ្ចឹងគាត់ចង់លេង Late Game ណាអញ្ចឹងគាត់លូត្រាតែគាត់ព្យាយាមឆ្នៃយ៉ាងម៉េចក៏ដូចជាបំបែក Team Fight យ៉ាងម៉េចពី Echo ដើម្បីគាត់លេងដាក់អូ Fight តអើយដាក់បាទខ្វាក់អេលេងសាយមួយគេអត់ជាមួយ NG ទេដាក់លើកដៃឡើងលើទៅបោះសាងខ្លួនជាព្រះយកតាមនឹង2ដាក់អូអូអូជីស្គីឬម៉ាក់អើរឺម៉ាក់ឡៃនេះមិនដាក់បាទបាយដល់ស្តេកមិនថាទៀតចុះស្តេកស្កាយពីសពេញទៅមកគិតអីទៅធ្វើអីលោកអើយព្រះជាម្ចាស់ដល់បកគិលយកតែក្នុងបាទបាទប៉ែតស្តេកហើយអញ្ចឹងពេលនេះជួបទេវតាវាយទេវតាជួបវិសាចវាយវិសាចហើយបាទមហិទ្ធិឫទ្ធិជាមួយនឹង Sky Pieceer ប៉ែតស្តេកនឹងចេញមកពីវត្តមានរបស់ Benic QT ដើម្បី Piece Call ពេញពេញបូក Critical នេះមែនទេហើយ Lord បានជាមួយនឹងសមាជិករបស់ League Eco ទៀតអញ្ចឹងទីខ្លួនហើយទៅខ្ញុំយល់ថាដាក់គាត់ធ្វើអីហើយបើដាក់តែដាច់ហើយមិនបានគិតអីតែដាច់រហូតអញ្ចឹងអានេះគេហៅថាជួយគ្នាឬមួយក៏ប្រដៅ Piece Call ខ្នៅគ្នាក្នុង Team Fight ចូលតែធ្លាក់ទឹកអីទៅធ្លាក់អស់គ្នាមែនយេបើក្នុងដែរគេថាចុះគេព្រួតវាយខ្ញុំឲ្យគ្នាខ្ញុំមិនចូលទៅអូយបាទ Lord ក៏មកដល់ដែរតែអាចនឹង5ស្មារតីមើលអាច Defend បានដែរទេពីសមាជិករបស់ Falcon Esport បើសិនជាគាត់អាច Defend មក Lord នេះបានអាចនឹងមានឱកាសនៃការតដៃក៏ថាបានដែរបោកវាយយកតែម្ដងលើរស់យ៉ាល់មៀលម៉ាំងប្រើបាក់ថ្មីហើយមីញៀនក៏មិនតាន់ការដែរជាមួយនឹងការចាក់ស៊ីងស៊ីងកន្លែងនេះ Lord អាចនឹង Free Clear ដែរទេ Lord Clear បានហើយជាមួយនឹងការ Knock នៅតែអាចដកថយបានវិញដូចគ្នាប៉ុន្តែពី Falcon Esport អាយ៉ា Lord មួយនេះដូចជាមិនអាច End បានទេដកថយ Reset មីញៀនក៏នៅមីញៀនក៏នៅអាច End វាយបេះឬវាយវាយបេះរីមួយការខៃផងដែរទៅលើ Benic QT តើអត់វាយបេះទេជាមួយនឹងការដេញវាយយកតែម្ដងកន្លែងនេះមីញៀនជាមួយនឹងការវាយទេចេញម្នាក់ហ្គេមទី2បានលើ Liquid Echo 14 ទល់នឹង1បញ្ចប់ហ្គេមត្រឹម Lord ទី2តែប៉ុណ្ណោះបាទជាមួយនឹងហ្គេមមួយនេះ